ជម្រាបសួរសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីប្រិមត្តទូរទស្សនវិជ្ជាទីក្រុមនិងទីមេត្រីនៅពេលនេះសូមអញ្ជើញទស្សនាការផ្សាយព័ត៌មានរបស់កូរ៉េវរហ័តដូចតទៅនាយឧត្តមសនីសៃសុខានិងលោកជំទាវចូលរួមក្នុងពិធីកាន់បិណ្ឌវេនទី8នៅវត្តទៀបរៀងសីក្នុងឱកាសចូលរួមពិធីកាន់បិណ្ឌវេនទី8លោកនាយឧត្តមសនីសៃសុខាអគ្គមេបញ្ជាការរងនៃកងយោធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជវត្តហាត់លើផ្ទៃប្រទេសនិងលោកជំទាវស្រីហ៊ាញព្រមទាំងបត្រាបត្រីចៅស្រីព្រមទាំងលោកឧត្តមសនីមេបញ្ជាការរងនាយសេនាធិការនាយរងសេនាធិការស្នងការស្នងការរងមេបញ្ជាការរងរាជធានីខេត្តនាយនាយរងអាវុធហាត់ក្រមអាវ៉ាត់និងពុទ្ធបរិស័ទចំណុះជើងវត្តបានអញ្ជើញកាន់បិណ្ឌវេនទី8ឋិតនៅវត្តទេពរៀងសីក្នុងភូមិពោមង្គលឃុំព្រៃតតែនស្រុកពញាឮខេត្តកណ្ដាលក្នុងពិធីកាន់បិណ្ឌនេះបានធ្វើពិធីសូត្រមន្តរសៀលថ្ងៃសុក្រទី20ខែកញ្ញាឆ្នាំ2019លុះព្រឹកឡើងថ្ងៃទី21ខែកញ្ញាឆ្នាំ2019ពិធីរាប់បាត្រនិងរៀបចំទេយ្យវត្ថុរួមនឹងចង្ហាន់ប្រគេនព្រះសង្ឃបង្សកូលឧទ្ទិសកុសលវិបច្ច័យប្រគេនដល់ព្រះសង្ឃដើម្បីជាកិច្ចឧទ្ទិសជូនចំពោះបុព្វការីជនមានអ្នកមានគុណមានមេត្តាបិតាជីដូនជីតាញាតិការទាំង7សន្តានដែលបានចែកឋានទៅកាន់បរលោកសូមឲ្យវិញ្ញាណខន្ធអ្នកទាំងអស់បានទៅទីស្ងប់សុខជារៀងរហូតតាមរយៈមនុញ្ញផលដែលកើតឡើងពីការធ្វើបុណ្យធ្វើទាននេះឱកាសជុំបិណ្ឌនេះក្នុងនោះផងដែរលោកនាយឧត្តមសនីសៃសុខានិងលោកជំទាវបានប្រគេនប្រច័យជូនដល់បច្ច័យអធិការវត្តទេពរៀងសីដែលមានទឹកប្រាក់សរុបចំនួន51,147,000រៀលព័ត៌មានកងរាជវុធហាត់ដែលទូរទស្សនិកជនទៅតែបានទស្សនាពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំទាំងពីរនាក់និងក្រុមការងារសូមអរគុណសូមជម្រាបលា